សូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះយើងជួបគ្នានៅវីដេអូថ្មីទៀតហើយដែលយើងថ្ងៃនេះគឺត្រូវរៀនបាទពាក្យភូតផលបាទបោកបាទពាក្យពិតហើយនឹងហេតុផលហើយនឹងមិនសមហេតុផលជាដើមដែលអ្នកទាំងអស់គ្នាឃើញនៅលើក្តារខៀនបាទនៅលើអេក្រង់របស់យើងស្រាប់ហើយដែលពេលយើងត្រូវរៀននៅថ្ងៃនេះអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងខិតខំយកចិត្តទុកដាក់ស្ដាប់នៃការបញ្ចេញសំឡេងរបស់ខ្ញុំហើយនឹងត្រូវរៀនតាមបាទរៀនអានតាមអ្វីដែលសញ្ញាសំឡេងនៅក្នុងរូបភាពហើយនឹងស្ដាប់នៅការបញ្ចេញសំឡេងរបស់ខ្ញុំហើយយើងត្រូវរៀនអានឲ្យបានត្រឹមត្រូវឲ្យបានច្បាស់លាស់ល្អតោះឥឡូវយើងនឹងចាប់ដើមរៀនរបស់មេរៀនរបស់យើងនៅថ្ងៃនេះតោះចាប់ដើមពាក្យទី1នៃមេរៀនរបស់យើងនៅថ្ងៃនេះគឺបាទការពិតបាទឬក៏របស់ពិតហើយនឹងពាក្យថាคล้ายៗរបស់คล้ายៗបាទអញ្ចឹងមួយរូបភាពគឺមានពីរពាក្យបាទពាក្យទី1គេអានថាចិនតបាទចិនតនឹងមានន័យថាការពិតបាទឬក៏របស់ពិតមានន័យថាពេលខ្លះយើងត្រូវប្រើថារបស់ពិតឧទាហរណ៍មានរបស់អីមួយដែលមានคล้ายៗមានពិតអញ្ចឹងហើយពេលខ្លះទៀតយើងអាចបកប្រែថាការពិតបាទអញ្ចឹងមានន័យពីរហើយមួយពាក្យមួយទៀតក៏ដូចគ្នាដែរគេអានថាជាតនឹងមានន័យថាคล้ายឬក៏របស់คล้ายដូចជារឿងคล้ายបាទដំណឹងអ្វីដែលคล้ายក៏យើងអាចអានថាជាតបានដែរអញ្ចឹងមិនមែនប្រើបានតែទៅលើរបស់ទេណាបាទអញ្ចឹងពាក្យទី1ចិនការពិតឬក៏របស់ពិតពាក្យទី2ជាតបាទคล้ายឬក៏របស់คล้ายបាទឥឡូវយើងទៅពាក្យបន្ទាប់ទៀតបាទវីដេអូរបស់យើងថ្ងៃនេះគឺសិតតែពាក្យបាទផ្ទុយគ្នាហើយមេរៀនក្រោយទៀតខ្ញុំនឹងដកស្រង់ពាក្យទាំងអស់នេះដើម្បីជាធ្វើជាឃ្លាប្រយោគដើម្បីរៀនណាបាទឥឡូវពាក្យបន្ទាប់ទៀតនេះគេអានថាភៀនរើនភូតកុហកបាទភូតកុហកឬក៏យើងនិយាយតែភូតមួយម៉ាត់ក៏បានដែរបាទភូតកុហកហើយនឹងបោកបាទបោកក៏យើងអាចអានថាភៀនរើននេះបានដែរបកប្រែបានដូចគ្នាហើយពាក្យមួយទៀតបាទសឺហក់នឹងមានន័យថាពាក្យពិតបាទសឺហក់ពាក្យពិតឥឡូវយើងទៅពាក្យបន្ទាប់ទៀតគឺតៅលីបាទតៅសំឡេងទី4យើងត្រូវសង្កត់តៅលីហេតុផលបាទតៅលីហេតុផលឥឡូវយើងទៅពាក្យបន្ទាប់ទៀតផ្ទុយជាមួយនឹងពាក្យនឹងវិញពាក្យបន្ទាប់ទៀតគឺថាមានហេតុផលបាទមានហេតុផលយោតៅលីមានហេតុផលយោបាទបកប្រែថាមានតៅលីបកថាហេតុផលចឹងយើងទៅពាក្យបន្ទាប់ទៀតបាទគ្មានហេតុផលវិញបាទមិនមានហេតុផលបាទមីយោតៅលីមិនមានហេតុផលមិនមានក៏បានគ្មានក៏បានដែរមីយោតៅលីមិនមានហេតុផលបាទឧទាហរណ៍គេនិយាយអីជាមួយយើងមកយើងស្ដាប់ទៅមិនគួរឲ្យជឿបាទលក្ខណៈគេថាកុហកដូចពាក្យយើងដើមមិញអញ្ចឹងពាក្យថាកុហកហ្នឹងអញ្ចឹងគេនិយាយបែបកុហកយើងដឹងថាគេកុហកអញ្ចឹងយើងគិតថាយើងអាចនិយាយបានថាមិនមានហេតុផលហ្នឹងឯងបាទហើយវីដេអូក្រោយខ្ញុំនឹងយកពាក្យទាំងប្រមាណនៅមេរៀនរបស់យើងថ្ងៃនេះរៀនជាសន្ទនាខ្លីៗបាទដែលដកពាក្យទាំងប្រមាណនេះដើម្បីធ្វើវីដេអូបង្រៀនជាឃ្លាសន្ទនាបន្តទៀតឥឡូវយើងទៅរៀនពាក្យមួយទៀតពាក្យចុងក្រោយនៃវីដេអូរបស់យើងថ្ងៃនេះលីយ៉ូមូលហេតុបាទមូលហេតុលីយ៉ូបកថាមូលហេតុបាទឥឡូវនេះពាក្យចុងក្រោយហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងស្ដាប់បានច្បាស់រាល់ការអានរបស់ខ្ញុំបាទរាល់ការបញ្ចេញសំឡេងលើកដាក់សំឡេងទាំង4ហ្នឹងយើងត្រូវរៀនស្ដាប់ឲ្យបានច្បាស់លាស់ល្អហើយរៀនអានតាមហើយកុំភ្លេចរៀនសរសេរបាទរៀនកត់ដាក់ក្នុងសៀវភៅរៀនសរសេរឲ្យបានច្រើនដងដើម្បីការចងចាំមួយបើមិនជាពេលយើងអាចនឹងភ្លេចមែនណាការសរសេរការទន្ទិញក៏ដោយវាអាចនឹងភ្លេចប៉ុន្តែថ្ងៃណាមួយយើងត្រូវប្រើពាក្យហ្នឹងយើងអាចឆែករកពាក្យហ្នឹងវិញយើងនឹងឆាប់ស្គាល់បាទអ
ចឹងបើយើងអត់រៀនសរសេរគេអត់រៀនសរសេរទេគឺល្ងិតឈឹងបាទចេះតែពាក្យដឹងថាលាយោដឹងថាមូលហេតុប៉ុន្តែមិនដឹងអក្សរវាយ៉ាងម៉េចចឹងពេលយើងអ្នកចេះចិនពេលខ្លះគឺត្រូវប្រើអក្សរត្រូវមើលអក្សរត្រូវសរសេរបាទអញ្ចឹងយើងរៀនមិនត្រូវអត់សរសេរទេគឺត្រូវតែរៀនសរសេរបាទខ្ញុំបញ្ជាក់ជាច្រើនវីដេអូមកហើយដែរឥឡូវមេរៀនរបស់យើងថ្ងៃនេះបញ្ចប់នៅត្រឹមហ្នឹងចុះបាទចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀតដែលខ្ញុំមានការបង្រៀនជាពាក្យជាសន្ទនាជាច្រើនដើម្បីចែករំលែកចំណេះដឹងភាសាចិននេះដល់អ្នកទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា